បាទជំរាបសួរពុកម៉ែបងប្អូនមិត្តភ័ក្តិយើងអរគ្នាបាទខ្ញុំមានវីដេអូខ្លីមួយពីរដ្ឋមីនីសូតានៅសហរដ្ឋអាមេរិកនេះបាទហើយអាកាសធាតុថ្ងៃនេះល្អណាស់រៀងក្តៅបន្តិចប៉ុន្តែអាកាសធាតុល្អមេឃស្លាស់បងប្អូននេះបន្លែបងស្រីក៏ដាំអឺនៅគៀនអាផាតមែនជីនេះដុះតឆ្នាំអត់ដាំតែម្ដងទេវាក្របវានៅហ្នឹងទៅពេលព្រិលលាយអស់ខែក្តៅទៅដុះវិញអានេះដាំរាល់ឆ្នាំត្រីនេះល្អមែនតើជីវងវារៀងចាស់បន្តិចអញ្ចឹងក្លិនវារៀងខ្លាយបងប្អូនមកទេសអីល្អណាស់នេះទេសពីនេះហល់ហល់ណាស់ហើយអត់មានដាក់ជីដាក់គីមីអីទេដីនេះល្អហ្មងដីគេដាំស្មៅមកមើលមកទេសផ្លោតល្អល្អមែនតើឆាសាច់គោអីអេមនេះពេញប៉ោះពេញប៉ោះនេះជួនកាលទន្សាយអីស៊ីនៅនេះមិនស្រួលមិនស្រួលមានទន្សាយធ្វើស្បុកនៅហ្នឹងកូននៅក្នុងហ្នឹងជន់អត់ដឹងជន់ទេសនេះក៏ហល់ណាស់ដែរបាទទ្របទ្របល្អមែនតើបេះមួយដងនៅចេញផ្លែទៀតទ្របនេះល្អបាទអាកាសធាតុល្អដីជីល្អបន្លែល្អដោយមិនបាច់ថែមជីថែមអីបាទខ្ញុំនេះសម្បូរជនជាតិអាហ្វ្រិកណាបងប្អូនអាផាតមែននេះពីមុនមានខ្មែរនៅ4 5គ្រួសារដែរឥឡូវទៅបាត់អស់ហើយឥឡូវនាំគ្នាមកអង្គុយលេងក្រៅអាកាសធាតុល្អមួយបងប្អូនម៉ាក់អីពួកខ្ញុំអ្នកខេត្តកដាលមើលអ្នកខេត្តកដាលម៉ាក់បងស្អាតស្អាតដល់ហើយមើលណាអាចអស់ទាស់ហ្មងហើយនៅនេះ apartment នេះសម្បូរនិយាយទៅលេងឡំច្រើនស្នាស់ណាស់ប៉ុន្តែអឺជនជាតិអាហ្វ្រិកច្រើនជាងគេហើយក្នុងចំណោមជនជាតិអាហ្វ្រិកហ្នឹងគឺសូម៉ាលីបាទបើពួកឡាទីនគឺមិចស៊ីកូនឹងមកច្រើនណាស់ហើយពួកគាត់ហ្នឹងចូលចិត្តណាស់ធ្វើឡាននឹងការ៉ាចនឹងអីហ្នឹងថ្ងៃថ្ងៃរកពេលខ្លះរត់តែដូចយើងដេកថ្ងៃអីពិបាកហើយជួនកាលគេប្តឹងប៉ូលីសមកអីចឹងហ្នឹងបាទដោយគាត់នោះធ្វើឡានរាល់ថ្ងៃអត់ដែលមានថ្ងៃណាមួយគាត់អត់ធ្វើឡានសោះបងប្អូនធ្វើអត់ហើយឡានដែរដែរគាត់ធ្វើយូរយូរបាទហើយនេះផ្លូវជាតិបងប្អូនដល់ផ្លូវជាតិលេខ5ឬក៏ឈ្មោះមួយទៀតអឺលេខ7ផ្លូវជាតិលេខ7អានេះខាងទៅខាង Bloomington ទៅអា mall ធំជាងគេនៅអាមេរិកណា Mall of America ហើយមានឡានក្រុងមានអីច្រើនណាស់អាត្រង់នេះផ្សារមានផ្សារវៀតណាមធ្វើកញ្ចក់មានឡាវមានអីលក់តែគុយបងប្អូនអើបើខាងនេះទៅក្រុងផ្សេងផងបងប្អូនមានកន្លែងលេងកីឡាដូច hockey មានអី downtown មានបាល់ក្លឹបអីច្រើនណាស់អានេះមិនមែនជាភ្នំទេបងប្អូនទួលប៉ុន្តែសបោកឆ្លុះកជ្រងឯណាបាទការកជ្រងដើរមកតាមនេះឲ្យចូលភូមិចាប់ឆ្មាស៊ីបាទអ្នកភូមិបាត់ឆ្មាតញឹកជួបជុំគ្នាល្អសពបងស្រីម៉ាក់ជួបជុំគ្នាទៅផឹកកាហ្វេទៅផឹកកាហ្វេតផឹករាល់ថ្ងៃញឹកពេកគាត់ដើរចូលដល់គេធ្វើឲ្យឲ្យហើយបាទគេដឹងថាយើងចង់ផឹកអីអាហើយសុំលាអស់គ្នាមកអត់មានអីទេមានប៉ុណ្្នឹងឯងសូមអរគុណបងប្អូនដែល subscribe និងតាមដានទាំងអស់គ្នាហើយជូនពរឲ្យសំណាងល្អពីពួកខ្ញុំអ្នកខេត្តកដាលបាទហើយនេះវីដេអូនេះសូមបញ្ជាក់ពីរដ្ឋមីនីសូតាទីក្រុងសេងផល